វាវិញនំវិញនំសោមចេកតែវិញស្លឹកខ្នោតចាំមើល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 ណាចាំមើលចាំមើលគាត់វិញណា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 ខ្ញុំចេកដាក់ចេកបបគាត់ញាត់ណាគាត់រុំគាត់ស្អាតណាវិញសុំចេកស្អាតមកពេលមើលងាច់មិញ